បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ត្រាសែហើយវីដេអូនេះដែរត្រាសែសូមធ្វើការចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអំពីរបៀបក្នុងការធ្វើជីទឹកអង្ករដែលពុកម៉ែបងប្អូនអាចយកទៅប្រើប្រាស់បានសម្រាប់ជំរុញដល់ការលូតលាស់ដើមនិងស្លឹកនៃបន្លែគ្រប់ប្រភេទសម្រាប់ពុកម៉ែបងប្អូនដែលគិតគូរពីសុខភាពពុកម៉ែបងប្អូនចង់បរិភោគអាហារបែបសរីរាង្គគឺពុកម៉ែបងប្អូនគួរតែមើលវីដេអូនេះដើម្បីធ្វើជីទាំងអស់គ្នាដែលវត្ថុធាតុដើមគឺងាយស្រួលរកហើយពុកម៉ែបងប្អូនអាចរកបាននៅតាមមូលដ្ឋានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នានិងសម្រាប់ប្រើប្រាស់គឺពុកម៉ែបងប្អូនត្រូវការពីដុំឬក៏សម្រាប់ផ្សេងដែលអាចផ្ទុកនៅវត្ថុធាតុដើមរបស់យើងបានហើយវត្ថុធាតុដើមដែលត្រូវប្រើគឺមានដូចជាទឹកអង្ករនិងទី2គឺស្ករល្ងហើយចំពោះសមាមាត្រក្នុងការលាយរវាងទឹកអង្ករជាមួយនឹងស្ករល្ងគឺពុកម៉ែបងប្អូនត្រូវលាយក្នុងសមាមាត្រ1/10មានន័យថាបើពុកម៉ែបងប្អូនមានទឹកអង្ករចំនួន1លីត្រគឺពុកម៉ែបងប្អូនត្រូវប្រើកាកស្ករល្ងចំនួន1ខាំហើយចំពោះកាកស្ករនេះគឺពុកម៉ែបងប្អូនអាចប្រើកាកស្ករល្ងក៏បានពុកម៉ែបងប្អូនអាចប្រើស្ករសក៏បានឬក៏ស្ករត្នោតក៏បានដែរគឺពុកម៉ែបងប្អូនអាចប្រើប្រាស់ដើម្បីយកមកលាយបានទាំងអស់ពិសេសក្នុងការលាយគឺពុកម៉ែបងប្អូនយកទឹកអង្ករចំនួនកន្លះលីត្រនេះរួចហើយពុកម៉ែបងប្អូនចាក់ទឹកអង្ករចូលទៅក្នុងប៊ីដុងដែលពុកម៉ែបងប្អូនប្រើប្រាស់សម្រាប់ផ្ទុកនៅជីរបស់យើងដោយសារតែត្រាសែប្រើទឹកអង្ករកន្លះលីត្រហេតុនេះស្ករល្ងដែលត្រាសែប្រើគឺតែកន្លះខាំទេបន្ទាប់មកយើងចាក់ស្ករល្ងចូលបាទបន្ទាប់ពីពុកម៉ែបងប្អូនបានចាក់ស្ករល្ងចូលទៅក្នុងប៊ីដុងរបស់យើងហើយគឺពុកម៉ែបងប្អូនត្រូវធ្វើការកូររវាងកាកស្ករល្ងជាមួយនឹងទឹកអង្ករនេះឲ្យបានសព្វល្អបាទបន្ទាប់ពីពុកម៉ែបងប្អូនបានកូរកាកស្ករល្ងជាមួយនឹងល្បាយទឹកអង្ករបានសព្វល្អហើយពុកម៉ែបងប្អូនត្រូវក្រកម្រមរួចពុកម៉ែបងប្អូនត្រូវរក្សាទុកល្បាយជីនេះនៅទីកន្លែងដែលម្លប់និងមិនត្រូវពន្លឺព្រះអាទិត្យហើយពុកម៉ែបងប្អូនត្រូវឧស្សាហ៍បើកគម្របមួយថ្ងៃម្ដងជារៀងរាល់ថ្ងៃហើយចំពោះល្បាយជីនេះពុកម៉ែបងប្អូនត្រូវរក្សាទុកពី3សប្តាហ៍ទៅ1ខែទៅពុកម៉ែបងប្អូនអាចយកល្បាយជីនេះទៅប្រើប្រាស់លាយជាមួយនឹងទឹកស្រោចស្រពទៅលើដំណាំបន្លែរបស់ពុកម៉ែបងប្អូនបានហើយចំពោះកម្រិតនៃការប្រើប្រាស់គឺពុកម៉ែបងប្អូនត្រូវយកល្បាយជីនេះចំនួន20មីលីលីត្រលាយជាមួយនឹងទឹកធម្មតាចំនួន20លីត្ររួចហើយស្រោចស្រពឲ្យសព្វទៅលើបន្លែរបស់ពុកម៉ែបងប្អូនបាទវីដេអូរបស់ត្រាសែបានបញ្ចប់ហើយត្រាសែក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដាននៅវីដេអូមួយនេះវីដេអូត្រាសែបានបញ្ចប់ហើយសូមអរគុណ